Hello everyone. Is everything is okay? We are heading to Latanakiri to hold the Bible study with the pastor in the Kubon and the Peter and the Fo. បាទយើងកំពុងតែធ្វើដំណើរទៅរតនគិរីដើម្បីធ្វើសិក្ខាសាលាការរួមដំណើរយើងមានលោកគ្រូពេត្រុសលោកគ្រូភូហើយលោកគ្រូឈិននៅត្បូងឃ្មុំ Chin.លោកគ្រូ Chin. So can you greet each other? លោកគ្រូ Chin. លោកគ្រូ Chin can greet. លោកគ្រូ Chin. សូមរៀបសួរមួយទៅបាទគ្រូភូជំរាបសួរ YouTube. បាទជំរាបសួរដល់បងប្អូនទាំងគ្នា Soលោកគ្រូ Chin it's the first time to record video clip in the YouTube. So can you say hello and can you introduce yourself to the audience? ដោយសារតែលោកគ្រូដែលថតវីដេអូឃ្លីបជាមួយមានបទពិសោធន៍អញ្ចឹងលោកគ្រូឈិនសូមជម្រាបសួរឲ្យខ្លីៗតិចទៅបាទមកលោកគ្រូនៅណាមកពីណាខ្ញុំមកឈ្មោះគ្រូស៊ិនឈិនមកពីខេត្តត្បូងឃ្មុំពីកំពង់វាលពួកជំនុំបាប់ទីយើងធ្វើការផ្សាយដំណឹងល្អនៅក្នុងខេត្តឬក៏ទូទាំងប្រទេសដែរយើងដើរផ្សាយដំណឹងល្អដើម្បីឲ្យមនុស្សបានប្រែចិត្តទទួលសេចក្តីសង្គ្រោះពីព្រះយេស៊ូវគ្រីស្ទតាមរយៈព្រះយេស៊ូវគ្រីស្ទមនុស្សមិនទាន់បានដឹងពីអត្តសញ្ញាណរបស់គាត់មិនដឹងថាគាត់មកពីណាប៉ុន្តែព្រះបានមានបន្ទូលថាមនុស្សទាំងអស់ព្រះអង្គជាអ្នកបង្កើតពូជមនុស្សដំបូងមកអញ្ចឹងមនុស្សយើងពូជព្រះអង្គបានបង្កើតមកឲ្យមនុស្សបានមានអំពើបាបធ្លាក់ចុះដូច្នេះយើងត្រូវប្រាប់ពួកគាត់ដើម្បីឲ្យគាត់បានលឺឲ្យគាត់បានប្រែចិត្តពួកគាត់តែងតែធ្វើល្អជាច្រើនប៉ុន្តែមិនបានសេចក្តីសង្គ្រោះនៅក្នុងជំនឿខ្មែរឲ្យថាមានវេទនាណាស់ដែលអ្នកស្លាប់ទៅគ្មានអាហារបរិភោគហើយមិនអាចនៅទៅចប់ជាតិឯណាបានដូច្នេះពួកគាត់អត់ដឹងមនុស្សស្លាប់នឹងជាប់នៅឋានគុំពលឹងរហូតគ្មាននរណាអាចជួយបានទេប៉ុន្តែពួកគាត់ខំប្រឹងណាស់ដើម្បីជួយពួកគាត់ដែលកំពុងតែរងវេទនានោះដូច្នេះហើយបានគាត់ខំប្រឹងធ្វើទាំងមិនដឹងព្រះគម្ពីររ៉ូមបានប្រាប់ថាពួកគេធ្វើទាំងល្ងឹតល្ងង់ដូច្នេះហើយបានព្រះអង្គបណ្ដោយពួកគេទៅតាមអំពើដែលគេប្រព្រឹត្តនោះដូច្នេះព្រះគម្ពីររ៉ូមបានប្រាប់ច្បាស់អញ្ចឹងហើយគេធ្វើដដែលព្រះគម្ពីរហេព្រើរចំពោះ10ថាគេរំលឹកពីអំពើបាបរបស់ផងគេរាល់តែខែរាល់តែឆ្នាំហើយឈាមកូនឈាមឬក៏ឈាមពពែនោះมันអាចដោះបាបបានទេដូច្នេះហើយបានគេតែងតែគេធ្វើរំលឹកអញ្ចឹងព្រះយេស៊ូវបានប្រាប់ថាគ្មានផ្លូវណាអាចទៅឋានសួគ៌បានទេមានតែតាមរយៈព្រះយេស៊ូវមួយតែប៉ុណ្ណោះព្រះអង្គប្រាប់ថាព្រះអង្គជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនទៅតាមព្រះអង្គនោះគ្មានអ្នកណាទៅបានទៅឯព្រះវរបិតាបានឡើយបាទហើយពីយូហានចំពោះ15 16បានប្រាប់ហើយថាអ្នកណាដែលជឿនឹងទទួលបានសេចក្តីសង្គ្រោះហើយអ្នកណាដែលមិនជឿនោះមិនបានឃើញនគរឋានសួគ៌ឡើយមិនបានទៅឯព្រះវរបិតាទេដូច្នេះអ្នកដែលមិនជឿនឹងត្រូវវិនិច្ឆ័យហើយបានពួកយើងខំប្រឹងប្រាប់បងប្អូនទាំងអស់មនុស្សទាំងអស់ជាបងប្អូនយើងដើម្បីឲ្យគាត់បានដឹងថាយើងជាពូជព្រះទាំងអស់គ្នាហើយយើងត្រូវដឹងយើងត្រូវទៅឲ្យព្រះទាំងអស់គ្នាដែរកុំឲ្យអ្នកណាមួយវិនិច្ឆ័យព្រោះព្រះអង្គបានប្រាប់ថាព្រះអង្គចង់ឲ្យមនុស្សទាំងអស់បានទៅឲ្យព្រះអង្គមិនសប្បាយចិត្តឲ្យអ្នកណាវិនិច្ឆ័យធ្លាក់ទៅឋានវេទនានោះឡើយបានដូច្នេះហើយខ្ញុំចំណាយពេលវេលាចោលក្រុមគ្រួសារចោលពួកជំនុំដើម្បីទៅតាមខេត្តខំប្រាប់ដល់មនុស្សឯទៀតដើម្បីឲ្យគេបានលឺក្រោយលោកគេប្រែចិត្តគេទទួលសេចក្តីសង្គ្រោះដូចខ្ញុំដែរអញ្ចឹងអរគុណគ្រូOkay, so like this, Mr. Chin live in the Tubong was joined as the representative and member of the Life of the Mission, even though he belonged to Baptist, but in the Christ there is no Baptist. We are one family with the Life of the Mission.
ដូច្នេះលោកគ្រូឈិននៅត្បូងឃ្មុំលោកគ្រូបានធ្វើការសហការជាមួយ Live Mission ហើយលោកគ្រូនៅបាប់ទីសប៉ុន្តែទោះបីជាបាប់ទីសយ៉ាងណាក៏ដោយនៅក្នុងព្រះគ្រីស្ទអត់មានបាប់ទីសហើយអត់មានLive Word ទេអញ្ចឹងយើងធ្វើការជាមួយគ្នាជាមួយ Live Word បាទ Good Jiran, and today topic to be taught is our church activities and two kind of lesson regarding the healings and the blessing. បាទអញ្ចឹងប្រធានបទថ្ងៃនេះយើងនឹងមកសិក្សាអំពីការប្រោះជំងឺហើយនឹងព្រះពរខាងសាច់ឈាម As you know, nowadays Live Word Mission has 900 churches, including Cambodia, more than 100 churches. ដូច្នេះLive Word Mission មានពួកជំនុំ900ពួកជំនុំហើយរួមបូកបញ្ចូលប្រទេសខ្មែរមានជិត100ព្រះវិហារ I believe that even if Live Word Mission control more than 100 church, among them around 50 church is 50 churches are core church as a member of Live Word Mission, and the other more than 50 churches they are cooperative. So my hope that they can be core churches of Live Word Mission. បាទខ្ញុំសង្ឃឹមថាឥឡូវនេះមាន50ព្រះវិហារដែលបានស្គាល់ច្បាស់រឹងមាំជាមួយនឹងគ្រឹះស្ដីបង្រៀនរបស់យើងហើយខ្ញុំសង្ឃឹមថា50ពួកជំនុំទៀតក្រោយគេនឹងក្លាយទៅជាសមាជិកហើយនឹងចូលរួមជាមួយ Live Word Mission ដែរ And we have 2 missionary in Thai. We have 5 missionary in the Myanmar. យើងមានបេសកជន2នាក់នៅប្រទេសថៃមាន5នាក់នៅប្រទេសភូមា And we have 3 pastors in the Vietnam. ហើយយើងមាន3គ្រូពវិលនៅប្រទេសវៀតណាម But at the end of this year, one more pastor will be sent to the Cambodia to control southern area of the Cambodia. ដូច្នេះក្នុងឆ្នាំក្រោយនេះនឹងមានបេសកជនម្នាក់ទៀតដើម្បីមកជាបេសកជនជួយការងារនៅស្រុកខ្មែរ So I will be sent to CNA to control northern area and middle area. លោកគ្រូមកផ្ទាល់គាត់នឹងត្រូវមករស់នៅខេត្តសៀមរាបដើម្បីគាត់នឹងគ្រប់គ្រងតំបន់ខាងលិចហើយនឹងតំបន់កណ្ដាលនៃប្រទេស But I am still in charge of the whole Cambodia mission activity. ប៉ុន្តែគាត់នៅតែបន្តទទួលខុសត្រូវការងារមកស្រុកខ្មែរទាំងមូល The one who will send at the end of this year can talk with me regarding Cambodia whole activity, so don't worry. ដូច្នេះទោះបីបេសកជនមកហើយគាត់ធ្វើអីមួយគាត់ត្រូវតែឲ្យយោបល់មកសួរយោបល់ពីលោកគ្រូម៉ាក់ដូច្នេះមិនកុំបារម្ភអី Yesterday we held a Bible seminar in the Snul and the Grajet, and this Snul Grajet belong to that missionary who will be sent at the end of this year. ដូច្នេះម្សិលមិញយើងបានធ្វើសិក្ខាសាលានៅស្នួលហើយនឹងក្រចេះហើយកន្លែងនោះឯងនឹងបានការមើលថែទទួលខុសត្រូវនឹងបេសកជនថ្មីដែលត្រូវមកហ្នឹង In my opinion, I can control from Pusat, Patambang, Patiminche, the Odominche, Previa, and the Stongtrong, and the Mandalkiri, Latarakiri, and Kampung Tom, just like this, while talking with the pastor who will be sent at the end of this year for
whole mission activities of Cambodia. ដូច្នេះសម្រាប់គាត់ហើយជាគាត់ត្រូវមើលការខុសត្រូវជាខេត្តមួយចំនួនដូចជារតនគិរីព្រះវិហារពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំហើយនិងឧត្តរមានជ័យអញ្ចឹងគាត់នឹងភាសាគ្នាជាមួយបេសកជនប្រមាណថ្មីហ្នឹង No Kampong Chima. Kampong Tom. កំពង់ធំ Yeah, Kampong Tom, Pusat, Oldham, Jibril, Batambang. កំពង់ធំពោធិ៍សាត់ Same name, just like Siem Reap, yeah. And including Kampong Tom and Ratanakiri, Mondolkiri, just like this. Stong Trong too. រតនគិរីមណ្ឌលគិរីស្ទឹងត្រង់ផងដែរ Okay. And sometime I should go back to the Phnom Penh to preach the gospel with the new pastor for a southern area. ហើយពេលខ្លះគាត់ក៏ទៅភ្នំពេញដើម្បីទៅបង្រៀនដល់គ្រូនៅតំបន់ជាទាំងដែរ And sometime new pastor will drop by northern area to work with me together. ហើយពេលខ្លះលោកគ្រូមួយចំនួនក៏អាចធ្វើដំណើរជាមួយគាត់ក្នុងការមួយគ្នា And the new pastor is so humble and devoted. His nationality is USA, not the Korea. He just live in the USA as a long-term missionary for more than 10 years. លោកគ្រូដែលមកថ្មីហ្នឹងគាត់បានគ្រូនៅសហរដ្ឋអាមេរិកជាង10ឆ្នាំអញ្ចឹងគាត់មនុស្សល្អហើយបានទៀមខ្លួន And he just volunteered to be the missionary in the Mexico, but his wife gets sick like breast cancer. That's why he was supposed to go back to Korea last year. So after that he just volunteered once again to be a missionary in Cambodia. ប៉ុន្តែគាត់មានអំណងចង់ធ្វើបេសកជននៅប្រទេសមេស៊ីកូប៉ុន្តែដោយសារប្រពន្ធគាត់មានបញ្ហាមហារីកសូដនអញ្ចឹងហើយបានជាគាត់បានត្រូវត្រឡប់មកវិញដើម្បីជួយការព្យាបាល So anyway, the Cambodia mission activity will be going well with the new pastors. ដូច្នេះកិច្ចការងារបន្តកិច្ចនឹងត្រូវដំណើរការល្អជាមិនខានជាមួយនឹងបេសកជនដែលមកថ្មីនោះ Before sending the new pastor, I should move around old Cambodia province, so I cannot drop by the province many times. But now it's more better. ដូច្នេះមុនពេលដែលគាត់មកហ្នឹងបេសកជនមកហ្នឹងគាត់នឹងត្រូវទៅដល់គ្រប់ខេត្តទាំងអស់បាទ Okay. Because Jesus Christ will come, that's why we should work hard for the preaching the gospel. ព្រះយេស៊ូវទ្រង់ចិត្តយើងមកហើយដូច្នេះបាទយើងត្រូវការធ្វើការយ៉ាងខ្លាំងដើម្បីសម្រាប់ដំណឹងល្អ There are many signs of end time, as you knew. Ukraine war and global warming and the COVID-19, something like that. បាទយើងដឹងហើយមានការទីសម្គាល់ជាច្រើនកើតឡើងដូចជាសង្គ្រាមអ៊ុយក្រែនហើយនឹងការបំរែបំរួលអាកាសធាតុ Ukraine and water three global warming global warming. Yeah. បាទតើទៅបំរែអាកាសធាតុ That's why we don't have enough time. ចឹងហើយយើងអត់មានពេលវេលាច្រើនទេ And everything will be gone when you die, and we should stand before God to be judged how we work for glory of God. ដូច្នេះហើយយើងគ្រប់គ្នានឹងត្រូវឈរនៅចំពោះមុខព្រះហើយនឹងរាយដល់ទាំងនិយាយអំពីកិច្ចការងារដែលយើងបានធ្វើនៅពេលដែលយើងនៅរស់នៅឡើយ If we got the salvation, even though we are lazy to preach the gospel, we cannot be thrown into like a fire. But the problem is, we can be so shameful. យើងបានសង្គ្រោះហើយយើងមិនបានធ្វើការថ្វាយព្រះមិនមែនមានន័យថាយើងធ្លាក់ឋាននរកទេប៉ុន្តែដល់ពេលដែលយើងទៅជួបនឹងព្រះវាជាទីខ្មាស់អៀននៅចំពោះអាម៉ាស់នៅចំពោះព្រះ Because Jesus Christ died for all, but
if we are lazy to preach the gospel, how can we stand before God properly? ព្រះយេស៊ូវទ្រង់សង្កត់ជំនួសយើងចុះយើងរាល់គ្នាមិនបានធ្វើអ្វីថ្វាយព្រះអង្គនោះតើគួរឲ្យអាម៉ាស់ប៉ុណ្ណាទៅ That's why lots of the missionary and most of the Korean brothers and sisters, they are eagerly preaching the gospel up to now. So now we have 5 the pastors in the Myanmar, even though Myanmar is under civil war. ដូច្នេះហើយចឹងហើយបានជាមានការលះបង់បេសកជនហើយបងប្អូនមួយចំនួនទៀតដែលជាពិសេសនៅប្រទេសភូមាកំពុងតែមានសង្គ្រាមប៉ុន្តែយើងមានបេសកជននៅធ្វើការទីនោះនេះជាការលះបង់ So we should preach the gospel eagerly, and while preaching the gospel, we should try to imitate Jesus Christ's character. ដូច្នេះយើងត្រូវតែសកម្មក្នុងការប្រកាសល្អហើយមិនត្រឹមតែប៉ុណ្ណោះយើងយកព្រះយេស៊ូវធ្វើជាគំរូសម្រាប់ជីវិតយើង Outwardly, we should preach the gospel, and inwardly, we can imitate the Jesus Christ character to be a mature Christian. យើងត្រូវតែសកម្មយើងត្រូវតែខ្នះខ្នែងក្នុងការប្រកាសល្អហើយយើងនឹងយកព្រះយេស៊ូវធ្វើជាគំរូដើម្បីឲ្យយើងក្លាយជាគ្រីស្ទានដែលពេញខ្នាតពេញវ័យ Without being a mature Christian, even if we just preach the gospel, it is not too the valuable things. ដូច្នេះហើយបើសិនជាយើងមិនទាន់ពេញវ័យជាគ្រីស្ទានពេញវ័យហើយយើងប្រកាសល្អវាអត់គ្រប់គ្រាន់ទេដូច្នេះទាមទារយើងជាគ្រីស្ទានមួយដែលពេញវ័យដ៏រឹងមាំ When the Jesus Christ command Apostle Peter to take care of his church member and his flocks, he just test Apostle Peter, do you really love me? 3 times. After that, he just replied, yeah, I really love you. That's why Jesus Christ ordered him to preach the gospel and to take care of his church member. That means, first of all, from our bottom of our heart, we should love Jesus Christ more than other things, and we should try to be a mature Christian as like the Jesus Christ did. After that, we can do outwardly. ដូច្នេះហើយព្រះអង្គមានបន្ទូលសួរទៅពេត្រុស3ដងថាហេតុតើអ្នកស្រឡាញ់ខ្ញុំដែរទេ That the moi dong, pi dong, moi pi pai, pai dong. 3ដងចឹងហើយគាត់បានសួរទៅពេត្រុស3ដងហើយគាត់ឆ្លើយថាអ្នកស្រឡាញ់ខ្ញុំទេហើយគាត់ថាស្រឡាញ់ចឹងហើយព្រះអង្គចង់ដឹងពីចិត្តគាត់ថាគាត់ស្រឡាញ់ទៅពេលដែលគាត់និយាយថាស្រឡាញ់ហើយព្រះអង្គថាឲ្យមើលថែកូនជៀមគាត់ផងព្រះអង្គផងឲ្យមើលកូនជៀមរបស់ខ្ញុំផងហើយគាត់បានធ្វើពន្ធកិច្ចរបស់ព្រះ We should be humble, we should trust God only, we should love each other, we should be patient, and we should bear lots of the spiritual fruit like kindness and humbleness and the faithfulness toward God. If not, our all activity could be meaningless. ដូច្នេះយើងត្រូវតែបន្ទាបខ្លួនយើងត្រូវតែស្មោះត្រង់ហើយយើងត្រូវតែមានអត្តចរិតលក្ខណៈសម្បត្តិដូច្នោះបើមិនដូច្នោះទេការងារដែលយើងធ្វើវាគ្មានន័យអ្វីទេ So first thing is we should be a mature Christian, and second thing is we should preach the gospel and love each other, and third thing is for these things we should take care of our family, and we should make money, we should keep our good health. That force before God. ទី1គឺយើងធ្វើដំណើរការនៅពន្ធកិច្ចរបស់ព្រះហើយទី2គឺយើងឲ្យយើងមានចិត្តស្ដីស្រឡាញ់បាទស្ដីស្រឡាញ់គឺតែវិញទៅមកអត់ទុកគឺទៅមកទី3គឺគ្រួសាររបស់យើងហើយសេដ្ឋកិច្ចគ្រួសារយើងមិនដើម្បីធ្វើនោះមិនមែនសម្រាប់យើងទេតែសម្រាប់
សម្រាប់ការងារព្រះទៅវិញទេ Amen. Amen. And we're gonna talk about the blessing and the healing as well. យើងនឹងលើកthêmបទនិយាយពីឋានប្រោះជំងឺហើយនឹងការប្រពោខាងសាឈាម Pastor is not God. That's why pastor cannot bless his church member. គ្រូកងវាមិនមែនជាព្រះទេដូច្នេះគ្រូកងវាមិនអាចឲ្យពោដល់ពួកជំនុំបានទេ Pastor is not God. That's why pastor cannot heal their church member. គ្រូកងវាមិនមែនជាព្រះទេគ្រូកងវាមិនអាចប្រោះជំងឺពួកជំនុំឲ្យជាទេ But we can pray for them whenever they faced sickness or poverty. ប៉ុន្តែយើងអាចអធិដ្ឋានឲ្យពួកគាត់ទៅពេលដែលគាត់មានជំងឺពេលដែលគាត់មានផលវិបាកនៅសេដ្ឋកិច្ចហិរញ្ញវត្ថុយើងអាចអធិដ្ឋានឲ្យគាត់បាន In Old Testament, king and the high priest blessed their people. It means it does not mean pastor should act like a high priest and the kings. Because the kings and the high priest always stand for Jesus Christ, first of all. ដូច្នេះនៅសម័យសញ្ញាចាស់សម្ដេចសង្ឃហើយនឹងស្ដេចគេអធិដ្ឋានឲ្យពោដល់បណ្ដាជនបានប៉ុន្តែអ្នកទាំងអស់នោះជាតំណាងគឺជាស្រមោលនៃព្រះយេស៊ូវគ្រីស្ទនៅមុនពេលដែលព្រះយេស៊ូវទ្រង់យាងសូត្រ As king high priest heal or the breast their people, so the only Jesus Christ can heal and bless them. ដូច្នេះហើយសម្ដេចសង្ឃហើយនឹងស្ដេចគេធ្វើដូច្នោះពេលដែលព្រះយេស៊ូវមកប្រសូតមកហើយព្រះអង្គមានតែព្រះអង្គមួយអង្គគត់ដែលអាចឲ្យពោហើយនឹងប្រោះជំងឺបានឲ្យមានសមត្ថភាពឲ្យគេបញ្ជាបាន But unfortunately, lots of the pastors act like kings and high priests. It means they was the substitute for the high priesthood of the Jesus Christ. ដូច្នេះគួរឲ្យសោកស្ដាយណាស់សម័យនេះគឺមានគ្រូគំនិតជាច្រើនគេតាំងខ្លួនឡើងជាសម្ដេចសង្ឃតាំងខ្លួនឡើងជាព្រះគេគិតថាគេនឹងមានសិទ្ធិអំណាចក្នុងការប្រោះជំងឺអីនៅដល់ជាដែរ High priesthood should belong to Jesus Christ only, not for the pastors. សម្ដេចសង្ឃគឺសម្រាប់តែព្រះយេស៊ូវតែប៉ុណ្ណោះមិនមែនឲ្យគេយកអំណាចនឹងទៅធ្វើការផ្សេងទៀតក្រៅពីនោះទេ And the Bible said, Matthew chapter 23 said, all you are brothers and sisters in the Christ. Do not be called as a leader of the church. Your leader of the church is Jesus. ដូច្នេះហើយនៅក្នុងព្រះគម្ពីរបានបញ្ជាក់ច្បាស់ថាយើងទាំងគ្នាត្រូវបានហៅថាជាបងប្អូនតែមួយហើយយើងមិនមែនជាអ្នកដឹកនាំឬមួយក៏ជាគ្រូអីទេយើងត្រូវដឹងថាមានតែព្រះយេស៊ូវតែប៉ុណ្ណោះព្រះអង្គជាគ្រូព្រះអង្គជាអ្នកដឹកនាំ But when we pray to the audience, when you stretch out our hand to bless them, it means we act like a king and high priest, like a Jesus Christ. We are not Jesus Christ. We are not God. We are not the high priest. So do not act like that. We can pray for them, but we cannot stretch our hand like this. It's impossible. It's a heresy. បាទយើងអធិដ្ឋានឲ្យពួកគាត់បានប៉ុន្តែយើងមិនបាច់ធ្វើកាយវិការអីឲ្យដូចសម្ដេចសង្ឃទេធ្វើដៃធ្វើជើងមើលទៅដូចអំណាចចេញពីដៃអញ្ចឹងមិនបាច់សម្ដែងកាយវិការទេយើងអធិដ្ឋានធម្មតាទៅនោះគឺបានហើយមិនបាច់ចាត់សម្ដែងកាយវិការដូចពួកសម្ដេចសង្ឃទេ
whenever they are sick and they are poor, we can pray for them. But we don't know whether God will heal them or not. We don't know whether God will bless them or not because it depends on their spiritual condition according to God's will. នៅពេលដែលយើងឋានយើងអត់ដឹងថាព្រះអង្គជួយគេបាននៅពេលណាទេយើងអត់ដឹងថាព្រះអង្គប្រោះគេឲ្យគេជាបាននៅពេលណាទេពីព្រោះអាស្រ័យទៅលើអ្នកដែលឲ្យយើងអាឋានហ្នឹងតើជំនឿគេមានឬអត់នឹងមិនទោះបីជាយើងឋានគេអ្នកដែលឲ្យយើងអាឋានគេមិនជឿគេគ្មានទេជំនឿវាក៏គ្មានន័យអីដែរ So according to the book of the James, when you pray for the patient in our church, when you pray for our church for the blessing, to let them get the spiritual blessing, we can pray for them humbly, not arrogantly like a high priest. High priest should be your Jesus. So we cannot stretch out our hand to the audience. It looks like Jesus. We are not the Jesus. Do not act like that. If you do like this, you will be expelled from our assembly. បាទដូច្នេះការឋានក៏ដូចគ្នាកុំឲ្យយើងដាក់ដៃធ្វើអញ្ចឹងមើលទៅដូចជាយើងដូចព្រះស៊ូធ្វើយើងធ្វើសកម្មភាពយើងដូចព្រះស៊ូអញ្ចឹងយើងមិនព្រះស៊ូទេអាឋានយើងចាំបាច់មិនបាច់ប្រើដៃប្រើសកម្មភាពសម្ដែងអញ្ចឹងទេមើលទៅវាមិនល្អមានតែព្រះយេស៊ូវតែប៉ុណ្ណោះតែព្រះអង្គអាចលើកបរោះឲ្យព្រះអង្គធ្វើដៃបានបើយើងមិនមែនដោយព្រះអង្គណាយើងក៏ឋានធម្មតាធ្វើបានហើយចាំបើយើងធ្វើអញ្ចឹងវាអត់ត្រឹមត្រូវនោះទេ All born Christian in the USA and other countries do not do like this because they know we are just a sinner even though we are pastor. Before getting the salvation, we are just a sinner. And we were saved from the Bangpulung. So we know we cannot act like a high priest. We know our spiritual situation. That's why they cannot be arrogant. ដូច្នេះនៅក្នុងសហរដ្ឋអាមេរិកក៏ដោយក្នុងប្រទេសផ្សេងៗក៏ដោយគេបានទុកដូចសង្គ្រោះហើយគេនឹងធ្វើសកម្មភាពទៀតហើយយើងត្រូវដឹងថាយើងក៏ជាមនុស្សមានបាបដែរយើងមិនបាច់សម្ដែងសកម្មភាពដាក់ដៃអីមើលទៅដូចយើងធំជាងគេទេយើងស្មើគ្នាដូចគេអញ្ចឹងយើងជាមានបាបដូចគ្នាដូចពួកព្រះ When you pray for the patient in our church, we can pray just like this. We can pray individually, and sometimes we can touch their body. Just be okay, but we cannot act like that because the power does not come from us. Power comes from the God, from the heaven, not from us. That's why do not do like this. Through the power does not release to them. So do not act like that. ដូច្នេះហើយយើងមិនបាច់ទៅឋានដាក់ដៃអញ្ចឹងដូចមានន័យថាដូចយើងធម្មពលចេញពីដៃយើងដូចចេញសិលអញ្ចឹងណាយើងធ្វើចឹងវាអត់ត្រឹមត្រូវបើយើងឋានដាក់ដៃធម្មតាទៅហើយឬមួយក៏យកដៃទៅប៉ះអ្នកជំងឺទៅអាហ្នឹងវាអត់អីទេវាល្អវិញប៉ុន្តែឲ្យយើងធ្វើដូចសិលចេញពីយើងគ្មានសិលអីទេការនោះមកពីព្រះទេយើងចាំបាច់ធ្វើដៃអញ្ចឹងធ្វើដៃអញ្ចឹងបើវាចេញសិលបើវាចេញអំណាចចេញពីដៃយើងអាហ្នឹងធ្វើចឹងដូចវាឆ្កងដោយពួកផារស៊ីធ្វើចឹង Let's say for example there is the pastor and the opposite side there is audience and when you pray for the audience from the heaven the blessing and the healing will come on earth not from earth not through earth. That's why even though we act like this the heavenly blessing heavenly healing does not pass by our body to them. That's why even though you act like that, it is meaningless. Why should you do like this? Do not do like this. If you do like this, you act like the Jesus Christ. We are not Jesus. ដូច្នេះយើងត្រូវដឹងថាការប្រោសជាឬមួយក៏ប្រពោនោះនៅពេលដែលយើងអធិដ្ឋានហ្នឹងមកពីឋានសួគ៌មិនមែនតាមរយៈដៃរបស់យើងឬមួយក៏យើងធ្វើដៃចេញតាមដៃយើងទេយើងត្រូវដឹងគឺយើងអធិដ្ឋានព្រះអង្គប្រទានពរគឺមកពីឋានសួគ៌ផ្ទាល់មិនមែនតាមរយៈយើងចេញពីដៃយើងចូលអ្នកនោះទេអញ្ចឹងក៏យើងធ្វើអញ្ចឹងហ
ហាក់បីដូចយើងសម្ដែងថាដៃរបស់យើងមានអំណាចយើងអត់ដឹងការអំនួតរបស់យើងហ្នឹង When you read the last of the book of the Apostle Peter and the Paul, they just when they wrote down the last verses of each Bible, they just wrote down their greetings. It's not the blessing, it's their greetings. May the God be with you all your ministry or all your family. This is just the greeting. This is not the blessing from them because they are not the Jesus Christ. Even though they didn't bless them, how can we bless them? ដូច្នេះហើយនៅពេលដែលពលសាវកសរសេរបាត់កំពីគាត់តែទៅសរសេរពីការជំរាបសួរគាត់បាននិយាយថាគាត់ឲ្យពោដល់ពួកនឹងទេពួកដែលគាត់សរសេរទេគាត់គ្មានសមត្ថភាពអីនឹងឲ្យពោទេមានតែព្រះតែប៉ុណ្ណោះដែលឲ្យពោបានអញ្ចឹងគាត់តែសរសេរពីការជំរាបសួរ So conclusively we can conclude like this. ដូច្នេះហើយសរុបមកគឺដូច្នេះ Jesus will come quickly. ព្រះសូរទ្រង់នឹងមកជាឆាប់ And we don't have enough time. ហើយយើងមានពេលវេលាច្រើនទេ And we should stand before God to be judged whether we can be rewarded or we can be rebuked. យើងនឹងទៅឈរនៅចំពោះព្រះយើងនឹងទទួលព្រះទទួលយើងឬមួយក៏ព្រះបដិសេធយើងអាស្រ័យទៅលើការដែលយើងប្រព្រឹត្តខ្លួនឯង That's why inwardly we should be a mature Christian while imitating Jesus Christ's character, and outwardly we should love each other in our church, and outwardly we should preach the gospel. ដូច្នេះហើយយើងត្រូវតែយកព្រះយេស៊ូវជាគំរូជាតួយ៉ាងហើយយើងត្រូវតែស្រឡាញ់បងប្អូនយើងរាល់គ្នាហើយយើងក៏នឹងស្នាក់ខ្នែងធ្វើវណ្ណកិច្ចរបស់ព្រះប្រកម្មល្អ And as for the blessing and healing, we can pray for them to let them be healed and let them be blessed. But we are not the Jesus, so we cannot stretch our hand to bless them like a mediator, like a Jesus. There is only one mediator in the world. Between the heaven and earth, there is one mediator, Jesus Christ. ដូច្នេះហើយយើងអធិដ្ឋានឲ្យគេប្រោសជំងឺជាយើងអធិដ្ឋានទៅប៉ុន្តែកុំឲ្យយើងធ្វើជាតំណាងមកពីយើងមានតែព្រះយេស៊ូវតែម្ដងក៏ព្រះអង្គអាចធ្វើច្បាប់ពុទ្ធឋានសួគ៌ហើយនឹងព្រះអង្គគឺអំណាចនោះផងតាមរយៈព្រះអង្គអញ្ចឹងព្រះអង្គអាចធ្វើសកម្មភាពធ្វើកាយវិការនោះព្រះអង្គស័ក្តិសមប៉ុន្តែយើងមិនចង់យើងកុំចង់ធ្វើដោយព្រះអង្គវាអត់ត្រឹមត្រូវទេ I understand that even though you got the salvation, sometimes you were confused. So I understand. គាត់យល់តែខ្លះលោកគ្រូរាល់គ្នាមានការភ័ន្តច្រឡំគាត់យល់ But from this time, from now on, you can understand more clearly regarding the healing and the blessing. This is my heart. ដូច្នេះចាប់ពីពេលទៅដែលយើងបានឮមេរៀនទៅយើងនឹងយល់ហើយក៏ធ្វើតាមការដែលត្រឹមត្រូវ We are just brothers in the Christ, even though we are pastor. Do not act like a pastor. យើងជាបងប្អូនទោះបីយើងជាគ្រូបង្រៀនក៏ដោយយើងជាបងប្អូនតែស្មើគ្នាក្នុងទូជំនុំអញ្ចឹងកុំឲ្យយើងតាំងខ្លួនឡើងជាគ្រូឡើយឲ្យយើងទៀបខ្លួន But we can pray for them like this or like this. No problem. Together. ហើយយើងថាដាក់ដៃអញ្ចេះឬក៏ថាឲ្យប៉ះខ្លួនគាត់បានហើយមកយើងធ្វើដៃអញ្ចឹងវាមើលទៅដូចអំណាចជាសិលcủaយើងធំអស្ចារ្យ Every Presbyterian church pastors in Korea they act like a God, but we are not God. ព្រះពួកព្រះសម្បត្តិរៀបច្រើនគេធ្វើអញ្ចឹងដៃអញ្ចឹងដូចព្រះអញ្ចឹងតែប៉ុតគេមិនជាព្រះទេមិនធ្វើដៃទេ They are not the high priest, they are the Jesus Christ. Why should they do like this? គេមិនសម្ដែងសងទេមិនធ្វើទេបាទធ្វើដៃអញ្ចឹងបើព្រះអង្គមិនឲ្យជាក៏ខ្លាចលើព្រះអង្គ But the Methodist Church in the USA, even though they didn't get the salvation, some of them, but they didn't act like this. So the Methodist, the Baptist is more pure than the other denomination. Baptist do not act like that. តែបាប់ទីគេអត់ធ្វើដៃអញ្ចឹងទេគឺបាប់ទីគឺគេក្នុងល្អជាងនិកាយផ្សេងទៀត
Anyway អរគុណច្រើន បាទអញ្ចឹងអរគុណច្រើន So you may understand what should we do អញ្ចឹងហើយយល់យើងជាគំថាយើងយល់អ្វីដែលយើងគួរធ្វើ and pray for us ហើយដល់ឋានសម្រាប់ពួកយើងផងដែរ we should preach the gospel in the Ratanakini and Kampung Thom យើងនឹងធ្វើសិក្ខាសាលានៅរតនគិរីនិងកំពង់ធំ Yes, Kampung Thom is first time to share the words of God កំពង់ធំលើដំបូងហើយដែលយើងបានឲ្យគេលើដំណឹងល្អទីព្រះទីនោះ So we need your prayer យើងត្រូវការសេចក្តីឋានរបស់អ្នករាល់គ្នា Amen អាមែន អរគុណច្រើន Thanks so much អរគុណច្រើនបាទ See you next time ជួបគ្នាពេលក្រោយបាទ Alright. បាទអរគុណ Yes